ជម្រាបសួរពុកម៉ែបងប្អូននិងមិត្តភក្តិទាំងអស់គ្នាហ្នឹងហើយវិលមកវិញហើយជាមួយខ្ញុំបាទឈ្មោះសឹងភិរិននៅឆានែលរិនសុភីបាទឥឡូវយើងបន្តមេរៀនទៀតមេរៀនទី15យើង Business Object ក្នុងអាដូបីផូតូសបតាស្មារតីវាជាអ្វីយើងដឹងហើយ quality ក្នុងផូតូសបវាមានកម្រិត បើសិនជាយើងអត់ចេះថែរក្សារូបភាពឲ្យមានសភាពដដែលទេអញ្ចឹងរូបភាពនឹងធ្វើឲ្យរូបភាពកាន់តែខ្លាំងថាពិសេសវាកាន់តែបៃតងរូបភាពយើងកាន់តែអត់ច្បាស់អញ្ចឹងស្មារតីនឹងវាកាត់បន្ថយឬក៏វាជួយឲ្យរូបភាពយើងនៅសភាពដដែលឧទាហរណ៍ខ្ញុំនេះគេហៅថាស្មារតីអញ្ចឹងបើយើងដោះស្មារតីចេញអូខេហើយខ្ញុំដបវាចេញ រីចរៃចឹងអញ្ចឹងចាំមើលពីនឹងខុសគ្នាយ៉ាងណាខ្ញុំកន្ត្រូលធីខ្ញុំស៊ូមអូខេខ្ញុំកន្ត្រូលធីខ្ញុំស្ទាញវិញអានេះយើងទាញចុះឡើងឃើញទេអូខេឥឡូវយើងខឿនថារូបភាពគឺក៏អាចច្បាស់ហើយពីមុនចេះ ពីមុនមកខ្ញុំកន្ត្រូលធីនឹងត្រឡប់មកខ្ញុំវិញពីមុនចេះឥឡូវមកចេះមើលវាខុសឆ្ងាយប៉ុន្តែយើងនិយាយកុំភ្លេចថាយើងប្រៀបធៀបគ្នាខ្ញុំអានេះស្មារតីអានេះអត់ស្មារតីតាស្មារតីយ៉ាងម៉េចជាបិទនៃវាចេះមកស្មារតីវានៅតែដែរអញ្ចឹងអត្ថប្រយោជន៍នៃស្មារតីហ្នឹងគឺវាអញ្ចឹងវាមានគោវាជួយយើងអញ្ចឹងវាការពារអបជីវិយើងអត់ឲ្យ វាបាត់បង់ហៅថាពិសេសបាត់បង់នៅទម្រង់ដើមជួយហើយបើយើងអត់ដាក់ស្មារតីទេវាចិនចឹងប៉ុន្តែយើងចង់កែវាបាក់បន្តិចខ្ញុំគាត់ថាខាតអីបើសិនជាយើងចង់កែយើងអាចប្រើម៉ាស់មកកែប៉ុន្តែយើងអាចយកអេរីស្ទ័រមកលុបវាផ្ទាល់បានទេគឺនៅកែទេវាដោះស្មារតីចិនតែបើអានេះយើងលុបយកមកឃើញទេ โอเคខ្ញុំគិតថាមានតែប៉ុណ្ណឹងសម្រាប់ជីវិតវាទុនទីវាអញ្ចឹងវាខុសគ្នាអញ្ចឹងខុសគ្នាឆ្ងាយអូខេសង្ឃឹមថាជួបគ្នាពេលក្រោយហើយមានចម្ងល់ឬក៏តេតតងខ្ញុំតាមខមមិនខាងក្រោមហើយយើងនឹងទស្សនាជាមួយគ្នាបន្តទៀតបាទ